បានអីញ៉ាំហ្នឹងហេបានអីញ៉ាំហ្នឹងអាចាំបានស្រេចនំអីគេណាឈ្ងុយម៉េច នំរ៉ាំងតំដាក់លក់ថ្មីថ្មីបាយអត់ដឹងទេ នំរ៉ាំងនឹងអីគេអើ រ៉ាគឺជានំប៉័ងដែលកាត់ជាទំហំតូចៗលាបដោយប័រឬស្ករហើយដុតម្ដងទៀតដើម្បីឲ្យមានរសជាតិស្រួយឆ្ងាញ់ក្លិនឈ្ងុយនិងរក្សាទុកបានយូរនំនេះបង្កើតឡើងនៅក្នុងប្រទេសអាល្លឺម៉ង់តាំងពីឆ្នាំ1912មកម្ល៉េះហើយសប្តាហ៍ថ្ងៃនេះមានរំលេចចេញជាច្រើនរសជាតិដូចជាសូកូឡាឬគ្រាប់ធញ្ញជាតិសមស្របបំផុតសម្រាប់ញ៉ាំជាអាហារសម្រន់ឬជូនជាអំណោយហើយសប្តាហ៍ថ្ងៃនេះមានរំលេចចេញជាច្រើនរសជាតិដូចជាសូកូឡាឬគ្រាប់ធញ្ញជាតិ ហើយឥឡូវនេះនៅអ៊ីអនមានលក់នំរ៉ាស់នេះហើយមាន3រសជាតិសូកូឡាសសូកូឡាខ្មៅនិងសូកូឡាស្ទ្រូប៊េរីអញ្ចឹងកុំភ្លេចមកភ្លក់ទាំងអស់គ្នាណា ឆ្ងាញ់ប៉ុណ្្នឹងអីអត់មកសាកមិនបាន អញ្ចឹងអ្នកទាំងអស់គ្នាកុំភ្លេចមកសាកណា។